កម្ពុជាបានប្រារព្ធខួប3ឆ្នាំនៃថ្ងៃសោយទិវង្គតរបស់ព្រះបរមរតនកោដ្ឋថ្ងៃទី15ខែតុលាឆ្នាំ2015នេះគឺជាខួបគម្រប់3ឆ្នាំនៃថ្ងៃសោយព្រះទិវង្គតរបស់សម្តេចឪព្រះបាទនរោត្តមសីហនុព្រះបរមរតនកោដ្ឋរាជរដ្ឋាភិបាលកម្ពុជាតាមរយៈគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិក្រសួងធម្មការនិងកិច្ចការសាសនាព្រមទាំងអាជ្ញាធររាជធានីភ្នំពេញនិងក្រសួងស្ថាប័នមន្ទីរនានាបានរៀបចំព្រះរាជពិធីគោរពព្រះវិញ្ញាណក្ខន្ធដាក់កម្រងផ្កានៅខាងមុខរូបសំណាកព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋដែលមានទីតាំងស្ថិតនៅខាងកើតវិមានឯករាជ្យគណៈដឹកនាំជាតិសំខាន់ៗនិងតំណាងមកពីក្រសួងស្ថាប័ននានាដែលសរុបប្រមាណជាង500នាក់បាននាំយកកម្រងផ្កាទៅថ្វាយជូនព្រះបរមរតនកោដ្ឋដោយបង្ហាញពីទឹកចិត្តសោកស្ដាយអាឡោះអាល័យនិងគុណឧបការៈដ៏ធំធេងដែលព្រះអង្គបានសាងចំពោះជាតិមាតុភូមិសម្តេចព្រះបាទនរោត្តមសីហនុដែលត្រូវបានគេស្គាល់ថាជាព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរនៃប្រទេសកម្ពុជាបានសោយទិវង្គតកាលពីថ្ងៃទី15ខែតុលាឆ្នាំ2012នៅមន្ទីរពេទ្យទីក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនក្នុងព្រះជន្មាយុ90ព្រះវស្សា